លោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡែនស្គីនឹងជួបសមាជិកសហរដ្ឋអាមេរិកលោកជូបៃដិនជាថ្មីម្ដងទៀតនៅសេតាវីមានហើយនឹងថ្លែងសន្ទរកថាទៅកាន់សភារបស់ប្រទេសមហាអំណាចនេះដែលនឹងអនុម័តកញ្ចប់ថវិកាជំនួយទៅឲ្យអ៊ុយក្រែននៅសាច់ប្រាក់24,000លានដុល្លារសហរដ្ឋអាមេរិកគឺនៅសប្ដាហ៍ក្រោយនេះងារសារព័ត៌មាន AFP និងបណ្ដាញផ្សាយព័ត៌មានសហរដ្ឋអាមេរិក CNN ជាដើមបានចុះផ្សាយអំពីដំណឹងដែលថាលោកប្រធានាធិបតីអ៊ុយក្រែនលោកឌីមីត្រីស្គីត្រូវធ្វើទស្សនកិច្ចទៅកាន់ទីក្រុងញូវយ៉កសហរដ្ឋអាមេរិកនោះដើម្បីថ្លែងទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិប្រព្រឹត្តទៅនៅសប្តាហ៍ក្រោយនេះដែលក្នុងនោះលោកក្រោយពីថ្លែងសន្ទរកថាទៅកាន់មហាសន្និបាតអង្គការសហប្រជាជាតិហើយនោះលោកត្រូវធ្វើដំណើរទៅកាន់ទីក្រុងវ៉ាស៊ីនតោនហើយជួបនឹងសមាជិកសហរដ្ឋអាមេរិកជូបៃដិនដែលជាទស្សនកិច្ចលើកទី2របស់លោកប៉ុន្តែគេរំពឹងថាលោកសេឡែនស្គីនឹងត្រូវបានអនុញ្ញាតឲ្យទៅថ្លែងសន្ទរកថាជាថ្មីទៀតនៅចំពោះមុខសភាសហរដ្ឋអាមេរិកដ៏មានឥទ្ធិពលនោះនៅគណៈដែរសភារបស់អាមេរិកត្រូវអនុម័តកញ្ចប់ថវិកាជំនួយទៅឲ្យអ៊ុយក្រែននៅសាច់ប្រាក់24,000លានដុល្លារសហរដ្ឋអាមេរិកជាជំនួយកញ្ចប់ថ្មីទៀតរបស់មហាអំណាចនេះហើយក្នុងសាច់ប្រាក់នោះមានជំនួយយោធានិងជំនួយមនុស្សធម៌ទៅឲ្យអ៊ុយក្រែនសហរដ្ឋអាមេរិកចាប់តាំងពីរុស្ស៊ីឈ្លានពានអ៊ុយក្រែននៅថ្ងៃទី24កុម្ភៈឆ្នាំ2022មកនោះគឺប្រទេសមហាអំណាចនេះបានប្រកាសថាខ្លួនគេបញ្ជូនសពាវុធនិងជំនួយផ្សេងៗដែលមានសាច់ប្រាក់76,600លានដុល្លារសហរដ្ឋអាមេរិកក្នុងទំហំសាច់ប្រាក់ដែលសភារបស់សហរដ្ឋអាមេរិកអនុម័តឲ្យ110,300លានដុល្លារសហរដ្ឋអាមេរិកក្នុងរយៈពេល2ឆ្នាំទៅឲ្យរដ្ឋការរបស់លោកជូបៃដិនប្រើប្រាស់ដើម្បីជាជំនួយវិក្កយបត្រសពាវុធនិងជំនួយមនុស្សធម៌និងសាច់ប្រាក់សុទ្ធទៅឲ្យរដ្ឋាភិបាលរបស់លោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡែនស្គីការិយាល័យប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡែនស្គីបានថ្លែងថាលោកសេឡែនស្គីនឹងជួបលោកបៃដិននៅសេតាវីមាននៅថ្ងៃប្រហ័សសប្តាហ៍ក្រោយនេះហើយក្រោយនោះលោកធ្វើដំណើរទៅកាន់វិមានកាពីតូលដើម្បីថ្លែងសន្ទរកថាទៅកាន់សភាទាំងពីរថ្នាក់របស់ប្រទេសមហាអំណាចនេះលោកប្រធានាធិបតីអ៊ុយក្រែនវ៉ូឡូឌីមៀសេឡែនស្គីធ្លាប់បានធ្វើទស្សនកិច្ចទៅទីក្រុងវ៉ាស៊ីនតោននៅក្នុងខែធ្នូឆ្នាំ2022ហើយលោកបានធ្វើសន្ទរកថាទៅកាន់សភាទាំងពីរថ្នាក់របស់សហរដ្ឋអាមេរិកនៅពេលនោះវាជាទស្សនកិច្ចរបស់លោកសេឡែនស្គីមកកាន់ទឹកដីសហរដ្ឋអាមេរិកជាលើកដំបូងចាប់តាំងពីរុស្ស៊ីលើកទ័ពឃ្លាតពៀននៅខែកុម្ភៈឆ្នាំ2022មកនោះនៅក្នុងសេចក្តីថ្លែងការណ៍របស់មេរងនាំអ៊ុយក្រែនរូបនេះតែងតែទទួលទៅកាន់សមាជិកសភារដ្ឋការរបស់លោកជូបៃដិនឲ្យអាណិតអាសូរដល់ប្រជាជនអ៊ុយក្រែនដែលជាជនរងគ្រោះដោយសារតែសង្គ្រាមឈ្លានពានរបស់មហាអំណាចរុស្ស៊ីនេះលោកតែងតែទទួលដល់សភាទាំងពីរថ្នាក់របស់សហរដ្ឋអាមេរិកដ៏មានឥទ្ធិពលនោះមេត្តាជួយធ្វើយ៉ាងណាឲ្យប្រជាជនអ៊ុយក្រែនទទួលបានយុត្តិធម៌ពីការឈ្លានពានរបស់រុស្ស៊ីហើយធ្វើយ៉ាងណាឲ្យប្រជាជនអ៊ុយក្រែនមានលទ្ធភាពក្នុងការការពារទឹកដីរបស់ខ្លួនសេរីភាពរបស់ខ្លួនជាមួយនឹងការឈ្នះសង្គ្រាមតែម្ដងគឺសង្គ្រាមឈ្លានពានពីសំណាក់ប្រទេសមហាអំណាចមួយមានព្រំដែនជាប់គ្នានេះគឺប្រទេសរុស្ស៊ីប្រពន្ធព័ត៌មានជាច្រើនបានចុះផ្សាយថាលោកវ៉ូឡូឌីមៀសេឡែនស្គីដែលមានវត្តមាននៅសេតាវីមានសប្តាហ៍ក្រោយនេះលោកពិតណាស់នឹងលើកឡើងអំពីលោកចង់ឃើញសហរដ្ឋអាមេរិកបើកភ្លើង Q ឲ្យបណ្ដាប្រទេសជាច្រើនទៀតដែលមានយន្តហោះចម្បាំង F-16 ដើម្បីឲ្យយន្តហោះចម្បាំងនេះទៅក្នុងដៃរបស់កងទ័ពអ៊ុយក្រែនធ្វើសង្គ្រាមទ័ពអាកាសជាមួយនឹងកងទ័ពរុស្ស៊ីមកដល់ពេលនេះប្រទេសដែលសម្រេចថានឹងបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែននោះហើយទទួលបានភ្លើងខៀវពីសហរដ្ឋអាមេរិកនោះមានប្រទេសដាណម៉ាកនិងប្រទេសហូឡង់ចំណែកប្រទេសណ័រវេសបានប្រកាសថានឹងបញ្ជូន F-16 ទៅឲ្យអ៊ុយក្រែនផងដែរយ៉ាងណាចុងក្រោយនេះគឺនៅថ្ងៃនេះបើតាមដំណឹងមកថារថក្រោះរបស់សហរដ្ឋអាមេរិកធុនធ្ងន់5,000ចំនួន31គ្រឿងត្រូវដឹកបញ្ជូនចូលទឹកដីអ៊ុយក្រែននៅថ្ងៃនេះជាមួយការដែរអ៊ុយក្រែនទទួលបានរថក្រោះប្រភេទនេះហើយនោះគឺរំពឹងថា5,000រថក្រោះធុនធ្ងន់របស់សហរដ្ឋអាមេរិកនេះច្បាស់ណាស់នឹងយកទៅធ្វើសង្គ្រាមភ្លាមៗនៅសមរភូមិនៅភាគខាងត្បូងនិងភាគខាងកើតប្រទេសហើយវានឹងបង្ហាញអតិពលរបស់វារួមជាមួយនឹងរថក្រោះជាជំនួយរបស់ប្រទេសផ្សេងផ្សេងទៀតជារថក្រោះ Leopard 2 Leopard 1ផលិតនៅអាល្លឺម៉ង់និងរថក្រោះ Challenger 2របស់ចក្រភពអង់គ្លេសដែលកំពុងបញ្ចេញសកម្មភាពយ៉ាងសកម្មនៅលើសមរភូមិភាគខាងត្បូងនិងភាគខាងកើតប្រទេសតែយ៉ាងណាលោក Zelensky កំពុងតែរង់ចាំការមកដល់ចុងក្រោយទៀត
ฉับฉับนี่คือมิสซิลระยะจำง่ายง่ายได้อเมริกันปงวิกช็อปเตอร์เอาอุเครนฉับฉับนี่คือประเภทมิสซิลอาตับได้วิอายรถบ้านดอเตอร์จึงใบรอยมาพายกิโลเมตรหอยบอดตามลำนังมักท่ามิสซิลอาตับระยะจำง่ายง่ายนี่เวียบมเปียดอยกระบากรอบใบจังกอมเตียดพองหอยมิสซิลนี่วิอายบังบาน70กิโลเมตรบ่าววีบําเปะดอยกรอบใบจกอมดูអ្នកជំនាញអ្នកវិភាគមើលឃើញថាលោកសាឡាន់ស្គីទទួលហើយទទួលទៀតចង់បានមីស៊ីរយៈចម្ងាយឆ្ងាយរបស់អាមេរិកនេះដើម្បីសហការគ្នាជាមួយនឹងក្របមីស៊ីរយៈចម្ងាយឆ្ងាយដែលជាជំនួយរបស់ចក្រភពអង់គ្លេសនិងបារាំងហើយកំពុងតែតបអ៊ុយក្រែនប្រនបត្តិការសឹករបស់ខ្លួនការពារទឹកដីរបស់ខ្លួនវាយកទឹកដីរបស់ខ្លួនពីកងទ័ពរុស្ស៊ីនៅសមរភូមិភាគខាងត្បូងនឹងភាគខាងកៅប្រទេសប៉ុន្តែអ្នកជំនាញមើលឃើញថានៅពេលដែលមីស៊ីលអាតាប់របស់សហរដ្ឋអាមេរិកធ្លាក់នៅក្នុងដៃរបស់អ៊ុយក្រែនជាមួយនឹងគ្រាប់របស់វារាប់ពាន់គ្រាប់នោះគឺអ៊ុយក្រែនទំនងនឹងសាឡបងបើប្រំបត្តិការសឹកវាចូលអបតិគីមីហើយបើពុំនោះទីវានឹងមិនធ្វើឲ្យសង្គ្រាមឈានទៅដល់ការបិទបញ្ចប់នោះទីអ្នកជំនាញក៏ដូចជាអាដាមសណៃជនវររបស់សហរដ្ឋអាមេរិកជាច្រើនអ្នកដូចជាអាដាមសណៃបេតហ៊ូតជាដើមជាមេតបរបស់អាមេរិកធ្លាប់ដឹកនាំតបបញ្ជាតបនៅទ្វីបអឺរ៉ុបនោះបានឲ្យកំណត់ផ្ដាល់អនុសាសន៍ថាអ៊ុយក្រែនសំលមមហើយក្នុងការវាយចូលអបតិគ្រីមៀនៅពេលណាដែរយន្តហោះចម្បាំងរបស់អាមេរិក F-16 ទៅដល់នោះប៉ុន្តែគេរំពឹងថា F-16 នឹងទៅដល់ដៃអ៊ុយក្រែនគឺនៅចុងឆ្នាំ2024យ៉ាងណាគេគិតថាអ៊ុយក្រែននៅក្រោមការដឹកនាំរបស់លូសេឡែនស្គីនេះទំនងនឹងបើកប្រមាថការវាចូលអបតិគ្រីមៀគឺមិនឲ្យចូលដល់ឆ្នាំ2024នោះទីនៅពេលណាដែរមីស៊ីលរយៈចម្ងាយឆ្ងាយរបស់អាមេរិកមកដល់ដៃរបស់កងទ័ពអ៊ុយក្រែននោះអ្នកជំនាញនិងអ្នកវិភាគមើលឃើញថាការប្រែប្រួលសមរភូមិនៅលើទឹកដីអ៊ុយក្រែនគឺនៅពេលដែរអ៊ុយក្រែនវាចូលអបតិគ្រីមៀហើយរំដោះទឹកដីដែនដីរបស់ខ្លួននេះមកវិញពីរុស្ស៊ីដែលវាបាត់នៅក្នុងដៃរបស់រុស្ស៊ីនៅឆ្នាំ2014នោះយ៉ាងណាវត្តមានរបស់លោកវលទីនេតបៃអ៊ុយក្រែនវលោឌីមេសឡាន់ស្គីនៅទីក្រុងញូវយ៉កនោះគឺជាលើកដំបូងហើយដែលលោកចូលរួមមហាសន្និបាតអង្គការសហប្រជាជាតិផ្ទាល់តែម្ដងជាមួយនឹងវត្តមានរបស់លោកនៅចំពោះមុខប្រតិភូ193ប្រទេសដែលមកចូលរួមមហាសន្និបាតសម្រាប់ឆ្នាំ2023នេះគេរំពឹងថាលោកវលោឌីមេសឡាន់ស្គីនឹងលើកឡើងយ៉ាងច្រើនអំពីទុកលំបាករបស់ប្រជាជនអ៊ុយក្រែនដោយសារតែសង្គ្រាមឈ្លានពានពីសំណាក់មហាអំណាចរុស្ស៊ីគេរំពឹងថាលោកសេឡែនស្គីនឹងអំពាវនាវឲ្យពិភពលោករួមកម្លាំងគ្នាតែមួយដើម្បីផ្ដួលរំលំកងទ័ពរុស្ស៊ីហើយបង្ខំឲ្យកងទ័ពរុស្ស៊ីដកចេញពីទឹកដីអ៊ុយក្រែនជាមួយនឹងការដែលគេរំពឹងថាលោកសេឡែនស្គីអំពាវនាវឲ្យមានការផ្ដល់យុត្តិធម៌ឲ្យអ៊ុយក្រែនជាមួយនឹងការកាត់ទោសជនឧក្រិដ្ឋកម្មសង្គ្រាមនៅលើទឹកដីអ៊ុយក្រែនជាពិសេសគឺលោកវ្លាឌីមៀពូទីនប្រធាននាយកប្រទេសរុស្ស៊ីដែលបញ្ជាទ័ពលុកលុយប្រទេសអ៊ុយក្រែនហើយលោកវ្លាឌីមៀពូទីនកំពុងតែស្ថិតនៅក្នុងពិរុទ្ធភាពនៃដេកាចាប់ខ្លួនរបស់តុលាការអ៊ុក្រិដ្ឋកម្មសង្គ្រាម ICC ហើយនេះ